រស់ដើម្បីពុបអាហារអ្វីមួយដកស្រង់ចេញពីសភៅប្រតិទិនទស្សនៈ222ថ្ងៃជីវិតដែលរស់នៅមានពុបអាហារគឺជាហេតុធ្វើឲ្យមនុស្សលែងចង់ស្លាប់លែងចង់ស្លាប់គឺពុំមែនមានន័យថាខ្លាចសេចក្តីស្លាប់ទេឬក៏ចង់រស់នៅយូរអង្វែងដែលវាមានន័យថាមុននឹងស្លាប់គឺត្រូវសម្រេចចិត្តសំខាន់ណាមួយជាប្រយោជន៍សម្រាប់អ្នកដទៃចំនួនក្រោយជាមុនសិននៅពេលដែលពុបអាហារនៃជីវិតបានសម្រេចការស្លាប់គឺមានសេចក្តីសុខព្រៀដូចជាការកេងលក់ពុបហេតុជីវិតធ្វើឲ្យមនុស្សចេះស្ដាយជីវិតដែលបានកើតមកលើផែនដីនេះបើបានកើតមកហើយពុំគួរឲ្យស្លាប់ទៅវិញដោយទៅទេនោះទេតម្លៃនៃជីវិតគឺពុំមែនជាចំនួនឆ្នាំដែលយើងរស់នៅឡើយតែវាជាគុណភាពនៃជីវិតដែលយើងប្រើប្រាស់នៅក្នុងពេលមានជីវិតរស់នៅមួយឆ្នាំក្នុងនាមជាអ្នកពុបហេតុនៃជីវិតត្រឹមត្រូវប្រសើរជាជាងរស់នៅ100ឆ្នាំក្នុងនាមជាអ្នករស់នៅដើម្បីតែរស់គំរោះដើម្បីតែស្លាប់តែត្រូវស្លាប់ដើម្បីរស់វិញតើយើងនឹងប្រើជីវិតរស់នៅដើម្បីអ្វីនឹងស្លាប់ដើម្បីអ្វីប្រសិនបើយើងពុំដឹងថាតើរស់នៅដើម្បីអ្វីហើយរស់នៅមានន័យអ្វីទេយ៉ាងហោចណាស់យើងត្រូវដឹងថាតើយើងសុខចិត្តស្លាប់ដើម្បីអ្វីហើយប្រឹងរស់បន្តជីវិតរស់លះបង់ដើម្បីពុបហេតុអ្វីពេលនរណាម្នាក់រស់នៅអស់សង្ឃឹមការស្លាប់មើលទៅដូចជាជម្រើសដ៏ល្អតែបើទ្រាំរស់ជាមួយនឹងពុបហេតុល្អណាមួយដើម្បីសាងសេចក្តីល្អទុកជាគំរូល្អវាគឺជាជម្រើសល្អជាងយើងពុំគួរស្លាប់ដើម្បីនរណាម្នាក់ឡើយតែយើងគួររស់ដើម្បីគេវិញកុំត្រឹមតែរស់តែត្រូវរស់ឲ្យត្រឹមត្រូវកុំត្រឹមត្រូវដើម្បីរស់តែត្រូវប្រឹងរស់ឲ្យត្រូវផ្លូវត្រីខ្លាំងហែលទឹកតែពុំអាចហែលលើគោបានឡើយមនុស្សដែលខ្លាំងខាងប្រឹងក៏ពុំត្រូវប្រឹងខុសផ្លូវដែររឿងជីវិតនៅក្នុងលោកវាមានសភាពឈឺចាប់ឈឺចត់តែយើងពុំគួរឈឺចត់រហូតពុំអាចលេបចូលបានឡើយជីវិតគឺត្រូវតែលេបថ្មលេបគ្រោះក្នុងការរស់នៅ